មើលមុខខ្ញុំ តាំងផងមិនដែរការប៉ះជាមួយនឹងអូសាម៉ាជាថ្មី បាទមានអារម្មណ៍ថារៀងតាំងតែបន្តិចព្រោះដោយសារតែយើងឥឡូវអត់ដូចពីមុនណាបងវារៀងស្ទើរបន្តិចស្ទើរយើងពីមុនតែអត់អីតែទោះយ៉ាងណាក៏នៅតែល្អមើលដែរសម្រាប់ខ្ញុំឲ្យអូម៉ាវាយមិនបានក៏បានឌឺបន្តិចដែរម្ដង មិនដែរបងកីឡាករម្នាក់នេះ ក៏ល្អដែរបងក៏ល្អដែរធ្លាប់គាត់វាយម្ដងម្ដងវាយមួយគាត់ម្ដងម្ដងឈឺរៀងឈឺខ្លួនដែរណាឈឺមួយអាទិត្យអីដែរណាអូម៉ាបាទវាយកន្លះវាយវាយទៅវាយមកបាទ ចូលចូលសងអី បាទ ចូលសងគេ សារហ្នឹងដឹងសូចូលគេហើយម្ដងឬមួយមិនឯងម្ដង អឺប៉ះម៉ានដល់ហ្មង លើកហ្នឹងទៀតជាលើកទី3ហើយ ជាលើកទី3ហើយ បាទ ពីរលើកកន្លងមកតឹងខ្លាំងហើយសម្រាប់គាត់ឬក៏ លើកទី1បំផុតគឺតឹងលើកទី2គាត់រៀងធូរជាងមុនបន្តិចប្រកួតផ្ដួលគាត់រាប់ បាទអញ្ចឹងអឺប៉ះលើកទី3នេះក៏មិនប្រកាសថាផ្ដួលគេបានទៀតណា បាទបាទមិនប្រកាសទេបាទ ពេលមិនអត់ប្រកាសខ្លួនឯងយើងលើកនេះ យើងឲ្យវាស្ទើរជាងពីមុនបន្តិច បាទនិយាយពីបងវិញត្រឡប់មកពីបានជាសះស្បើយវិញហើយបានបានប្រកួតហ្នឹង ពី3ហ៎ 3ប្រកួត3ប្រកួតទាំងនេះ 3ប្រកួតទាំងនេះ 3ប្រកួតចូល2ប្រកួតកន្លងមកបងមិនដែររៀង ឈ្នះរៀងតាំងចិត្តស្ទើរស៊ុះបាទ តែធ្ងន់នៅដែរ ធ្ងន់នៅស្រាលជាងមុនបន្តិច បាទ បាទ បាទភាសាជាមុនតិចចឹងរៀងយ៉ាប់យើងខ្លួនឯងដែរ បាទបាទ បាទប្រកួតនេះរៀងជឿជាក់ខ្លួនឯងច្រើនទេបង 50 50បាទ 50 50អត់សូវមានជំនឿជឿទេ បាទព្រោះអូម៉ាកពស់ខ្ញុំដែរតែយើងបាទ វាយលើកនេះនិងវាយលើកមុនគីឡូខុសគ្នា ខុសគ្នា ខុសគ្នា បាទ បាទពីរលើកគីឡូគីឡូបាទ ពីលើកមុនវាយគីឡូ78 8អីហ៎ បាទ បាទ លើកនេះ លើកនេះវាយ75 75 បាទ បាទអញ្ចឹងនេះអាចនិយាយថាជាប្រកួតមួយមុននឹងឈានប៉ះជាទៅប៉ះជាមួយនឹងរុស្លាន បាទកំលាក់ទុក អញ្ចឹងគាត់ថាមកប្រកួតនេះសិនអាចនឹងចាប់ដើមពង្រឹងរាងកាយពង្រឹងសមត្ថភាពវិញ បាទបាទមកវិញតិចតិចឯតាបាទ នៅគីឡូស៊ីនហ្មងបងបាយអែនហាត់ហើយបាយហើយរបស់បាទ 78 78ចុកច្រើនដល់ 10គីឡូ2 10គីឡូហ៎ហេជីពី18គីឡូពី10គីឡូ86 8 86 8គីឡូ គីឡូបាយរៀងពិបាកបាទ អូតឹងហ៎បងលោះស្អាប់ហឹងតិចអស់បាទ តែឥឡូវបញ្ហាជំងឺរៀងស្រួលវិញ ស្រួលហើយបងស្រួលហើយ បាទមានអីបញ្ហា បាទតែនៅស្ទើរអាវុធស្ទើរអាវុធដែលប្រកួតទៅវារៀងយឺតនៅសារយើងធ្ងន់គីឡូយើងធ្ងន់ណាស់ហើយរៀងយឺតបាទ ចឹងរៀងពិបាកបាទ បាទបាទ ស្រួលទៀតអឺបងគាត់ថាអូម៉ាមកលោកនេះអាចនឹងអាចនឹងសន្យាថានឹងផ្ដួលឲ្យសន្លប់ដើម្បីយកជ័យជំនះជូនដល់ថ្នាក់ដឹកនាំឬក៏មិនដែរ អត់ទេអត់ហ៊ានសន្យា សន្យា មកធ្វើមកល្អមើលឲ្យឈ្នះចាញ់ចាំគិតតាមក្រោយតែដឹងតែល្អមើលឲ្យគូនេះបាទ ឲ្យបងប្អូនផង អត់ឲ្យខំម្ដងឲ្យអ្នកបឹងបឺយើងទៀតនេះបាទ បងចុងក្រោយមានអីនិយាយទៅកាន់បងប្អូនអ្នកកំពុងស្ពឺគឺជាសន្យាថានឹងល្អមើល បាទសូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់ដែលបានជួយគាំទ្ររូបខ្ញុំបាទរឿងសុភ័ណ្ឌនិងកីឡាករបដាល់ទាំងអស់ប្រកួតលើកនេះដឹងតែល្អមើលឲ្យបងប្អូនអ្នកកំពុងស្ពឺអ្នកស្រុកបរសែតនៅនៅនៅឃុំបរសែតបាទស្រុកកងពិសីខេត្តកំពង់ស្ពឺជួបគ្នាថ្ងៃទី21ស្អែកនេះបាទ ច្រើន